ចាំសួស្តីបងប្អូនឥឡូវចេញទៅជួយសង្គ្រោះសត្វអាមិចមួយដែលកំពុងជាប់មងនៅកណ្ដាលសមុទ្រនៅទូកនេសាទជាប់មងយូរម៉ោងណាស់បង ខ្ញុំមកកាត់សួរបងខ្ញុំបើសិនមានដំណឹងអីទូកដតីគេចាប់បានសូមជូនដំណឹងមកខ្ញុំផងបងបាទអរគុណសម្រាប់ទៀតបាទបងប្អូនឥឡូវខ្ញុំនឹងនាំយកសត្វដំណិច ជាង100 គីឡូនេះយកទៅប្លែងទៅស្នេហ៍ឋានសួគ៌កោះរុងបាទខណៈពេលនេះយើងបាននាំសត្វអាមិចមកដល់ស្នេហ៍ឋានសួគ៌កោះរុងហើយបាទ Thank you.